DAP Plus New សូមស្វាគមន៍ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 សមាជិករដ្ឋសភាក៏ដូចជាសមាជិករដ្ឋាភិបាលកម្ពុជានិងមន្ត្រីបម្រើការនៅអគ្គលេខាធិការដ្ឋានរដ្ឋសភាតម្រូវឲ្យធ្វើការតេស្តរោគជំងឺ COVID-19 នៅក្នុងលក្ខណៈឆាប់រហ័សដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 សមាជិកសមាជិការដ្ឋសភាដែលនឹងត្រូវអញ្ជើញចូលរួមសម័យប្រជុំសភាលើកទី6នីតិកាលទី6នៅព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2021នៅមន្ត្រីរាជការទាំងអស់តម្រូវឲ្យធ្វើតេស្តរហ័សរោគមេរោគ COVID-19 មុនចូលរួមសម័យប្រជុំរដ្ឋសភានេះបន្ទាប់មន្ត្រីជាន់ខ្ពស់រដ្ឋសភាបានដឹងថាការធ្វើតេស្តរោគមេរោគ COVID-19 គឺជាការអនុវត្តវិធានការការពារទប់ស្កាត់ជំងឺដកាយសាហាវនេះដែលមកដល់លំពេលនេះមិនមានករណីវិជ្ជមានពីការធ្វើតេស្តនេះនោះទេអគ្គលេខាធិការដ្ឋានរដ្ឋសភាលោកលេងពេញឡុងបានជូនដំណឹងស្ដីពីការធ្វើតេស្តរហ័សនេះដល់អ្នកពាក់ព័ន្ធនៅក្នុងសេចក្តីជំនុំនោះបានធ្វើការគូបញ្ជាក់ថាការធ្វើតេស្តរហ័សនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែមិថុនានៅវិមានរដ្ឋសភាសូមជម្រាបថារដ្ឋសភានៅបើកសម័យប្រជុំលើកទី6នីតិកាលទី6នៅព្រឹកថ្ងៃទី24ខែមិថុនាស្អែកនេះបន្ទាប់ពីបានធ្វើវិសមកម្មអរិយៈពេលប្រមាណ3ខែមានរបៀបវរៈចំនួន9ដែលនឹងត្រូវលើកឡើងមកពិភាក្សានិងអនុម័តនៅក្នុងសម័យប្រជុំពេញអង្គនេះមានរបៀបវរៈស្ដីពីការបោះឆ្នោតដល់ស្ដីទុកចិត្តប្រធានថ្មីនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំនួនប្រធានចាស់ដែលបានលាលែងពីតំណែង